អូសួស្តីបងប្អូនទាំងអស់គ្នាចឹងថ្ងៃនេះអត់ធ្វើវីដេអូវែងទេសម្រាប់ sticker ថ្មីកុំឲ្យច្រឡំគ្នាទៀតដាក់ឲ្យពេញពេញឲ្យបងប្អូនតែម្ដងបាទចាប់ចូលដបហើយណាបាទសម្រាប់បងប្អូនណាចង់លឿននេះបងប្អូននេះOK នេះ QR code Telegram ខ្ញុំ scan ខ្វាច់បើកាមេរ៉ាចុចពឹបចុចលើនឹងពឹបបើអ៊ីនធឺណិតមក scan ខ្វាច់chat ទៅលឿនហ្មងបាទ short screen ឬក៏ save ទុកមួយនេះនេះមកឲ្យបងប្អូនអត់ឲ្យច្រឡំទេថ្នាំត្រាំបាទចុចចុចចុចចានេះ logo នេះ logo សំបីតែ logo ក៏ចំណាក់ទង់ជាតិខ្មែរដែរបងប្អូនណាបាទហើយខ្ញុំរក្សានៅមានជាភាសាអង់គ្លេសជាភាសាខ្មែរព្រោះខ្ញុំដឹងថាអឺបងប្អូនយើងនៅមានកម្រិតច្រើនអញ្ចឹងតើខ្ញុំដំបងឡើងខ្ញុំចេញអង់គ្លេសសុទ្ធដល់ពេលហើយឃើញថាអូអត់កើតទេបើឲ្យ logo យើងបដូរទៅជាពណ៌ខ្មៅទៅសាមញ្ញវិញអក្សរអង់គ្លេស I S G N នេះ F G N នេះគឺអញ្ចឹងវិញបាទតែរក្សាមន់អាចជួយឲ្យកបីមិនដែរសតទៅរូបទេបងប្អូនណាលក់ឲ្យម៉ួយទៅខាងព្រះភាយកទៅដល់ពេលល្ងាចព្រឹកឡើងយកជួលឈ្នះនេះបាទហើយអឺបងប្អូនចង់បានទៅមកហើយអា sticker ដែរអឺនេះជប់ជប់ជប់នេះចាស់នេះតោបងប្អូនតោនេះអានេះខ្ញុំខ្ញុំត្រឡប់និយាយថ្នាំលាបផ្លែថ្នាំលាបផ្លែក៏ពិតអានេះអានេះមិនដឹងទៅយើងត្រៀមក៏បានត្រាំក៏បានបាទអញ្ចឹងបងប្អូនតែឥឡូវយើងចែកដាច់អានេះលាបវាមានរបស់លាបរបស់វាហើយខ្ញុំជម្រាបបងប្អូនអ្នក comment អ្នកស្ដាប់ទៅច្រឡំថាអានេះគឺជារឿងដែលស្មោករោគអីទេណាជម្រាបបងប្អូននេះគឺអត់មានស្មោករោគអីទេគាត់តែប្រាប់បងប្អូនថាថ្នាំត្រាំផ្លែហើយថ្នាំលាបនេះគឺដើម្បីជំនួយផ្លែចុកសៀវលឿនកាត់បន្ថយដៃគូប្រកួតហ្នឹងវាចាក់ទៅវាក្តៅឡើងកម្ដៅវាឆាប់ហត់បាទហើយចាក់ទៅវាជាប្រភេទថ្នាំមួយទាញមន់កាំងអីចឹងដែរទៅបាទអញ្ចឹងណាហើយបើថាឲ្យមន់ងាប់បកាច់ងាប់អត់ទេប៉ុន្តែបើសិនជាចាក់ចំឡើងងាប់ក៏ងាប់ដូចគ្នាដែរទោះមិនលាបក៏វាងាប់ដែរបងប្អូនណាទៅវាចូលផ្នែកផ្លែកំពង់ក៏ងាប់មន់ជុលអត់មានផ្លែក៏ងាប់ដែរវាវាយបាក់កកបាក់អីចឹងទៅត្រូវជើងសក់បែកអីចឹងទៅងាប់ក៏មានដែរគាត់នេះគាត់ជំរាបថាបងប្អូនកុំយល់ច្រឡំថាអូវាជាប្រភេទថ្នាំពឹសថ្នាំពុលទេហើយមុតដៃមុតអីក៏អត់អីដែរមុតឲ្យអស់ហើយស្អាតហើយហើយអត់មានជាបញ្ហាធំដុំទេណាបាទហើយបងប្អូនដែលមិនពេញចិត្តអូសរំលងឬក៏block page ខ្ញុំចោលទៅរំលកអី ban របស់ខ្ញុំចោលទៅកុំឲ្យឃើញខ្ញុំបើថាមិនពេញចិត្តថាខ្ញុំចេះចោះអីតែជំរាបថានេះវាមិនមែនជាអឺអឺអឺរឿងដែលនេះខ្ញុំទៅដើរក្រោយគេទេអានេះហើយបើថាអ្នកគេមានប្រើនោះគេយល់ផងគាត់ណាមិនមែនជាប្រភេទអីណាត្រាំពឹសពូវ័យពឹសវែនាមអីទេគីកូប្រែទេអត់ទេចាក់ពឹបកងកោបកែងាប់អត់ទេអានេះចាក់ទៅគាត់ណាធ្វើជំនួយឲ្យវាចុកសៀវអីក្តៅលឿនអីចឹងទេហើយកាត់បន្ថយកម្លាំងគូប្រកួតហើយកត្រាក់ខ្សែសាច់ដុំចឹងធ្វើមន់កាំងផាំងផាំងអីទេតែប៉ុណ្ណឹងនេះជម្រាបបងប្អូនជាមុនទៅត្រង់ត្រង់គ្នាដូចគ្នាហើយបងប្អូននៅមិនពេញចិត្តខ្ញុំគឺទៅហើយគ្រាន់តែបងប្អូនគាត់ថាអឺដឹងថាណាគេលេងល្អបងប្អូនបងប្អូនទៅលេងមួយគេទៅហើយណាលេងមិនល្អកុំលេងមួយគេហើយខ្ញុំអឺអឺដោយសារខ្ញុំជួបតាអ្នកគ្នាឯងធ្វើបាបស៊ីខ្ញុំស៊ីអីហើយខ្ញុំឆ្អែតច្អន់និយាយទៅលោកមកវាខ្ញុំលែងនិយាយនិយាយទៅហើយខ្ញុំក៏មិនចេះតែជុលមកមុខដែរខ្ញុំជំរាបបងប្អូនចេះសាបសាមតោផែអីចេះទាំងអស់បើមិនលេងទេបាទបាទផ្ទះបាទទាត់បាទវាប៉ោងអីមកកំ pl បាយអនឡាញហ្នឹងចាក់បាល់សេរីចំណងខេបូស៊ីហ្នឹងគាត់ជំរាបជាគាត់ណាយើងជំរាបបងប្អូនថាយើងលេងក្នុងគោលការណ៍មួយក្នុងក្របខ័ណ្ឌនៅមានស្ថានភាពល្អសម្រាប់លេងតាម លុយយើងលេងតាមសមត្ថភាពអញ្ចឹងណាលេងមកសบายសบายបាយឆ្ងាញ់ណាយើងមានតិចលេងតិចទៅហើយលេងដើម្បីសบายទេជាលបែងជាប្រៃរបស់យើងទេបាទអញ្ចឹងគាត់ជំរាបថាមុំមុំទេហើយអឺបងប្អូនអ្នកដែលលេងធំធំមិននឹងគាត់មានចំណូលខ្ពស់អាហ្នឹងជារបស់គាត់មិនហ៊ាននិយាយណាបាទគេទូទៅបាយមួយណាក៏លោភលន់ដែរចេះចង់បានលុយគេហ្នឹងគេក៏ចង់បានយើងយើងចង់បានមកគេមានឈ្នះមានចាញ់មានស្មើជាផុតទេធៀមចិត្តធៀមកាយទៅនេះមិនថាខ្ញុំវាថាអាក្រក់អីទេនេះពីច្រើនថ្នាំវៀតណាមមួយលក់ថ្នាំតាមហាមសៀវហ្នឹងគឺមានយូរហើយខ្ញុំនេះអាគាត់ថាការពិសោធន៍របស់ខ្ញុំ3 4 5ឆ្នាំនេះវាទទួលជោគជ័យហើយបានផលទៅដូចថាគួបផ្សំដែរមិនមែនថាមានតែអាហ្នឹងទៅដល់ឈ្នះទេបងប្អូនមិនវាយបងប្អូនវាយមិនចាក់ក៏មិនឈ្នះគេដែរអញ្ចឹងណាបាទជួនកាលចាក់ដូចគ្នាយើងចាក់ស្ទើអញ្ចឹងវាមិនជាពឹសងាប់ណាវាក៏កាំងផែងផែងហើយមកវាយយើងចូលឲ្យងាប់ប៉ុណ្ណឹងដូចមួយឆានដល់មើលអញ្ចឹងឈ្នះ3ចាញ់1ឈ្នះ3ចាញ់1ចាញ់អស់លុយលីងសល់លុយតិចតួចបាទដោយសារថាអាចារ្យហ្នឹងប្រហែលជាស្រឡាញ់ពេញចិត្តទុកចិត្តឲ្យលីលុយច្រើនជាងគេអញ្ចឹងណាOK បងប្អូនណាអញ្ចឹងអរគុណខ្ញុំមានតែប៉ុណ្ណឹងដើម្បីប្រាប់បងប្អូនបាទអឺយើងស្រឡាញ់ការ design ការផលិតស្តង់ដារនេះគឺខ្ញុំទាំងអស់OK នឹងខ្មែរអាចធ្វើបាននេះទៅមុខអញ្ចឹងសង្ឃឹមបងប្អូនអឺជូនពរអ្នកបាក់សីកម្លាំងអស់អ្នកប្រកាសក្នុងស្រុកខ្មែរព្យាយាមប្រកាសដើម្បីទុករក្សាមេបាពូជយើងបន្តក្នុងត្រង់យើងប្រកាសដើម្បីនេះកុំចេះតែយ៉ាងអីទិញនាំចូលអីទិញនាំចូលមេបាកុំអត់ចេះហ៊ានប្រកាសវីដេអូចែកម្លែកច្រើនដែរតែមើលនេះនិយាយខ្ញុំអួតអានអត់ចេះគាត់ណាអឺខ្ញុំមិននិយាយគាត់ណាចែកម្លែកទៅគឺខ្ញុំយល់ច្រើនខ្ញុំចែកដើម្បីបងប្អូនជំនាន់ជំនាន់ក្រោយហើយយើងកុំអាងថាយើងមានលុយយើងដឹងថាទិញមេបាពីក្រៅមកទិញមកចោះប៉ុនមានមេបាហើយយើងចេះប្រកាសចេះក្រោះអីចេះបង្កើតអីឈ្មោះរបស់យើងទៅមួយយើងយើងកុំអាងអីនាំចូលអាងអីនាំចូលអញ្ចឹងអឺតើឆ្នាំណាខែណាយើងគាត់មានគោលប្រកាសមានឈ្មោះបោះសំឡេងអ្វីជារបស់យើងដែរអញ្ចឹងណាបាទនេះបើសិនជាបងប្អូនណាខឹងទាស់មិនសប្បាយចិត្តអ្វីដែលខ្ញុំនិយាយគឺប្លុកហើយខ្ញុំចង់ទៅបែនចង់ទៅហើយបើថាពេញចិត្តនឹងយើងដើម្បីស្ថានណាOK ទេមិននិយាយនឹងដើម្បីទេខ្ញុំហងៃខ្ញុំគឺប្រឹងប្រែងបង្កើតតកូនបង្កើតនឹងមេបារបស់ខ្ញុំបន្តមកជារឿយៗបាទដំបូងក៏យើងទិញពីគេដែរយើងមិនជប់បានទេណាOK ចឹងអរគុណជំរាបលាបងប្អូនណាចង់បានថ្នាំតាមផ្នែកថ្នាំអឺរៀបផ្លែល្អល្អអាចតាក់ទងបានថ្នាំត្រាំផ្លែហើយនឹងថ្នាំរៀបឯផ្លែនេះចង់បានបលល្អតាក់ទងមកថ្នាំតំងន់ថ្នាំជាបាថ្នាំចូលថ្នាំថែមានផ្លែអរគុណជំរាបលាខ្ញុំបានតាអាចគុំសាមបុកបាទ។